គួរជាទីជ្រះថ្លាបេដាព្រះវិភុសង្ឃព្រះអង្គកំពុងតែឆាន់លើចង្ហាន់ត្រង់ដែលធ្វើដោយចាប់ចិត្តចង់ពីពុទ្ធបរិស័ទគ្រប់គ្រងគ្នាហើយសេចក្តីកតញ្ញូកតវេទិតាចំពោះគុណព្រះរតនត្រ័យមានគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃគួរជាទីសក្ការៈគួរជាទីពឹងរលឹកហើយនោះពុទ្ធបរិស័ទទាំងអស់ក៏បានចា៎នឹករលឹកនៅគុណឧបការៈដ៏ធំធេងចំពោះលោកអ្នកក៏មានគុណមានឧបការីជនជាដើមដូច្នេះខ្ញុំប្រកាសណាខ្ញុំនឹងធ្វើនៅធម្មទានព្រះធម៌បោះចា៎ព្រះធម៌ស្មូតព្រះធម៌អបអរចិត្តនៅក្នុងឱកាសនេះតកតងទៅនឹងចា៎បោះដែលរលឹកដល់គុណចា៎មេត្តានិងបៃតងរបស់យើងទាំងអស់គ្នាចឹងសូមពុទ្ធបរិស័ទតនេះសាធុបបិនលោកីតាបៃតាកូននឹងក្លោយផ្សាពេI'm
bò bên miền ta miền trăng rôn na bay đa miền côn quỳnh xanh lần cồn xô rụm lấp prang côn ngôn sông prang miền bông Hey.